សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកប្រាប់អំពីកំហុស3យ៉ាងដែលបងប្អូនទាំងអស់គ្នាមកហាត់ប្រាណដែលមិនទទួលបានលទ្ធផលទី1ដែលបងប្អូនហាត់ប្រាណដោយគ្រាន់តែធ្វើលំហាត់ការីយ៉ូឬក៏គ្រាន់តែដើរម៉ាស៊ីននិងធាក់កង់វាគ្រាន់តែបញ្ចេញកាឡូរីបន្តិចបន្តួចសម្រាប់បងប្អូនដែលមកហាត់ប្រាណដូច្នេះបើសិនជាបងប្អូនចង់ទទួលបានលទ្ធផលជាងនេះបងប្អូនត្រូវតែបន្ថែមនៃការលេងគីឡូបន្ថែមទៀតនៅក្នុងលំហាត់ប្រាណនីមួយៗចំណុចទី2បងប្អូនត្រូវតែញ៉ាំទឹកឲ្យបានគ្រប់គ្រាន់នៅក្នុងអំឡុងពេលហាត់ប្រាណព្រោះក្នុងអំឡុងពេលហាត់ប្រាណយើងបញ្ចេញជាតិពុលនិងញើសច្រើនដូច្នេះកង្វះជាតិទឹកនៅក្នុងខ្លួនយើងគឺតែងតែខ្វះខាតបងប្អូនត្រូវតែញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ក្នុងមួយថ្ងៃញ៉ាំទឹកចន្លោះពី2លីត្រទៅ3លីត្រចំណុចទី3បងប្អូនត្រូវតែគេងឲ្យបានគ្រប់គ្រាន់ចន្លោះពី7ទៅ8ម៉ោងក្នុងមួយថ្ងៃពីព្រោះការគេងឲ្យបានគ្រប់គ្រាន់គឺវាអាចជួយទៅដល់សាច់ដុំអាចលូតលាស់បានល្អ